มีเปรี้ยบางมันก็เอาไว้กรุบซับซ่าเปิดเอาให้เปรี้ยชิมจักบางมันก็มันนุ่มมาเปรี้ยชิมจักบางมันก็มันนุ่มมาเอารุ่นเนยจบมันเปรี้ยชิมจักรุ่นเนยมีสุขภาพมงคลรุ่นเนยมีสุขภาพมงคลจมูกหนึ่งเปรี้ยชิมจักมันบานอยู่บนม้าก็มีวัตถุมีระบบสัตว์ทันทางทหารเร่บานโจมอบุมนุษย์เละขนมเปิดบานรุ่นเนยบานได้จริงบิเปรี้ยมนุษย์ได้บานรุ่นเนยได้จริงบิเปรี้ยชิมจักรุ่นเนยคลายจากกระบอกอะไรรู้นักคลายจากคนอะไรสัตว์ท่านรู้นักเลือกแผ่นใดนี้มีสุภาพมงคลถ้าไปได้จ่ายเช่นไปลงกันนิเตอร์หนึ่งเตอร์อาสทันนรูจำนวนอะไรจังมนุษย์ได้รู้นักคลายจากคนรูปหาเรียไปสลับเตอร์อาสทันนรูให้หาไอ้ตัดสายปัญหาแต่ก่อนทั้งบ้านจังมันจะเปรี้ยชิมชักมันปฏิโนเปรี้ยสังครุเอายิงมาเรียนสังครุได้มีได้สมุดห้าเยซูตรงมาเป็นมุกนี้ชีพระกรีตรงมาเป็นมุกนี้ชีพระกรีตรงปานสลับมาเลยเชิญการตรงมาสลับมาเลยเชิญการผมเป็นมุกนี้จะใช้ปับปัดจะใส่ดับเบิ้ลดับไปกันกิจการบริหารสถานกันบ่าโรงพยาบาลยืมเอาเจียฮาวราดับเบิ้ลบูชาดับเบิ้ลดับไปมอกลูผมเปิดบาทว่ายืมโรงพยาบาลยืมเอาเจียฮาวราดับเบิ้ลดับไปมอกจิเพลย์เอายืมมีเพลย์จุดมือหนึ่งเดียร์จ้าเองก่อนแต่ยืมบักจัดประตูโยกเปรย์สครินูยืมหนึ่งบานตลอดคลายโกนบอกเปรย์ชิมจ้าเองยืมรู้เนื้อจีโกนบอกเปรย์ชิมจ้ารู้เนื้อเลือกแผ่นใดนี้คือมีสุภาพมงคลให้ไปแต่สลับจ่าเช่นไปลูกไก่นิเตอร์คือแต่การทางสู้จมูกหนึ่งเปรย์ชิมจ้าก่อนแต่ยืมบักจัดประตูโยกเปรย์สคริดักทางดวงจัดวิจิการสไลด์ตอนนี้ยังอาจทำประตูโยกเปรย์สคริจมูกหนึ่งกับนี้เปรย์ชิมจ้าในสไลด์สไลด์กำลังมอบคนบารูเนอร์ได้เจนบิเปรย์รูเนอร์ดักมิสเพมงกลแต่ในปีนี้คนบานดังกับปัดไฮท่าพระเยซูได้เจียประกรีบานยิงมอกสลับในเลยเชิญการดักสไลด์ไปห้ามเปิดบ้าประบอกโกนในปีนี้คุณสมออกประกุนในบักฟีดวงจัดประตูยกพระเยซูได้เจียประกรีได้ขนมดวงจัดนักดักนอมชีวิตโกนจับปีเป็นนี้โรโหดอักกาชินิคุณสมอัดทานนงเนียมพระเยซูคริสต์อาเมน
기도는 영적인 과학이다 말씀을 같이 나누도록 하겠습니다. ថ្ងៃនេះខ្ញុំនឹងចែកចាយនៅព្រះបន្ទូលជាមួយអ្នករាល់គ្នាចំណងជើងការអធិស្ឋានជាវិទ្យាសាស្ត្រខាងវិញ្ញាណ 자, 같이 따라서 합시다. ទោះយើងបាននិយាយថា 나는 하나님의 자녀다. ខ្ញុំជាកូនព្រះ 나는 그리스도인이다. ខ្ញុំគឺជាគ្រីស្ទាន 나는 기도하지 않는 바보다. ខ្ញុំគឺជាមនុស្សឈួតដែលមិនអធិស្ឋាន 세상에서 제일 바보가 하나님 자녀가 기도하지 않는 거예요. អញ្ចឹងមនុស្សដែលចំគួតជាងគេនៅលើផែនដីនេះគឺជាតែថាកូនព្រះដែលអធិស្ឋាន 그러니까 계속 힘들게 사는 거야. អញ្ចឹងហើយដែលបន្តរស់នៅមានការដែលពិបាក 그런데 기도하고 기도의 힘을 얻으면 공부하는데도 하나님이 힘 주시고 지혜 주시고 ក៏ប៉ុន្តែបើសិនជាយើងអធិស្ឋានហើយយើងទទួលបាននៅកម្លាំងនោះមិនថាតែការដែលរៀនសូត្រព្រះអង្គប្រទាននៅកម្លាំងទាំងប្រាជ្ញាមកកាន់យើង 일하는데도 하나님이 힘 주시고 능력 주시고 문 열어 주시고 ហើយនៅពេលដែលយើងធ្វើការគឺយើងចាប់ដល់ទាំងកម្លាំងហើយប្រទាននៅការជាស្ដារក៏ដូចជាបាក់ផ្សេងครับ 인생도 하나님이 축복하시고 전도자로 이끌어 가시고 ហើយជីវិតក៏ព្រះជាម្ចាស់ព្រះអង្គប្រទានព្រះពរនិងដឹកនាំឲ្យចូលទៅក្នុងព្រះពរនៃការដែលព្រះពររបស់អ្នកផ្សាយនឹងល្អទៀត 저와 여러분들 다 함께 바보 되지 말고 하나님께 기도해서 응답받는 삶을 삽시다. អញ្ចឹងខ្ញុំអ្នករាល់គ្នាសូមយើងរាល់គ្នាកុំឲ្យរស់នៅក្នុងជីវិតជាអ្នកជំគួតតែសូមឲ្យពួកយើងរាល់គ្នាឲ្យរស់នៅក្នុងជីវិតមួយដែលទទួលបានចម្លើយនៃការឆ្លើយតបនៃការអធិស្ឋានវិញ 자, 그리스도 안에 있다는 사실을 알면 기도할 수 있습니다. បើសិនជាយើងបានដឹងអំពីការពិតដែលថាយើងនៅក្នុងព្រះគ្រីស្ទនោះយើងអាចអធិស្ឋានទៅ 예수 그리스도를 믿고 영접한 하나님의 자녀는 누구나 기도할 수 អ 있습니다. ញ្ចឹងអ្នកដែលជាកូនរបស់ព្រះជាម្ចាស់តាមរយៈការដែលទទួលយកព្រះយេស៊ូវគ្រីស្ទមិនថានរណាក៏ដោយគឺសិតតែអាចអធិស្ឋានទៅ 하나님이 이미 다 약속하셨습니다. គឺព្រះជាម្ចាស់ព្រះអង្គបានសន្យាជាស្រេចហើយ 너희는 내게 부르짖으라 내가 내게 응답하겠고 내가 알지 못하는 크고 비밀한 일을 내게 보일 것이다. ចូលអំពេលដែលអញនោះអញនឹងឆ្លើយតបហើយអញនឹងបង្ហាញឲ្យឯងឃើញការយ៉ាងធំហើយមុតមមដែលអញមានទៅ 하나님이 이 기도에 응답하시는데 이스라엘을 전부 포로에게서 돌아오게 하시는 하나님의 역사를 이루신 겁니다. អញ្ចឹងដែលព្រះជាម្ចាស់ព្រះអង្គបានសន្យាអំពីការដែលទ្រង់នឹងឆ្លើយតបនៅសេចក្តីអធិស្ឋានហើយទៅការរបស់ព្រះជាម្ចាស់ដែលឲ្យពួកអ៊ីស្រាអែលដែលជាប់ជាឆ្លើយសពនោះបានវិលត្រឡប់មកវិញ 이해됩니까? យល់បានដែរអត់ 자, 기도에 대해서 하나님은 성경 전체에 다 약속하고 អ 있습니다. ញ្ចឹងអំពីសេចក្តីអធិស្ឋានគឺមានការសន្យារបស់ព្រះជាម្ចាស់ដែលចែងនៅពេញទាំងអស់ហើយនៅក្នុងព្រះគម្ពីរ 예수님께서 말씀하셨습니다. ព្រះយេស៊ូវទ្រង់ក៏បានមានព្រះបន្ទូល 내 이름으로 무엇인지 내게 구하면 내가 행할 것이다. មិនថាបើអ្នករាល់គ្នាសូមដោយនៅឈ្មោះខ្ញុំមិនថាអ្វីក៏ដោយនោះខ្ញុំនឹងសម្រេចឲ្យ 내 이름으로 기도하는 것은 하나님이 영광을 받는 것이다. ហើយការដែលអ្នករាល់គ្នាទូលសូមនៅក្នុងឈ្មោះខ្ញុំនោះគឺជាការដង្កើងឡើងនៅព្រះនៃព្រះបិតា 기도하고 구한 것은 받은 줄로 믿으라. 그리하면 그대로 되리라. ហើយមិនថារាល់សេចក្តីដែលអ្នករាល់គ្នាបានសូមចូលជឿថានឹងបាននោះនឹងបានមែន 에스겔서 36장 36절부터 38절 보면 이렇게 말씀하고 계십니다. ហើយបើសិនជាមើលនៅក្នុងអេសគេជំពូក36ខ36ដល់38នោះក៏មានព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែរគេហៅមានបន្ទូលបែបដូចនេះ 나 여호와가 말했다. អញជាយេហូវ៉ាដែល 내가 이룰 것이다. ហើយអញនឹងសម្រេច 그래도 너희는 나에게 기도하라. តែឲ្យឯងរាល់គ្នាបានអធិដ្ឋានមកកាន់អញ 그때 너희가 내가 여호와 하나님인 줄 알 것이다. ពេលនោះឯងនឹងដឹងគ្នាថាអញនេះហើយគឺជាយេហូវ៉ា 여러분에게 무엇이 필요한지 하나님이 아십니다. គឺព្រះជាម្ចាស់ព្រះអង្គដឹងហើយថាអ្នករាល់គ្នាត្រូវការអ្វី 그리고 여러분에게 앞으로 어떻게 인생을 이끌어 가실지 하나님이 ហើយ 아십니다. ព្រះជាម្ចាស់ព្រះអង្គក៏ជ្រាបដែរថានៅពេលខាងមុខតើព្រះជាម្ចាស់ព្រះអង្គដឹកនាំថាគួរដឹកនាំជីវិតរបស់អ្នករាល់គ្នាទៅយ៉ាងដូចដែរហ្នឹង 근데 기도하지 않은 사람은 내가 잘해서 됐다고 100% 생각합니다. ក៏ប៉ុន្តែអ្នកដែលអត់អធិស្ឋាន 100% នឹងគិតថាអ្វីដែលខ្លួនបានគេហៅកាត់ឡើងចម្រើនទៅនោះវាជាការដែលកាត់ឡើងដោយសារតែខ្លួនឯង 무슨 말입니까? មានន័យថាម៉េចទេ 여러분에게 좋은 사람과의 만남이 필요한 건 하나님이 아십니다. អញ្ចឹងព្រះជាម្ចាស់ព្រះអង្គដឹងថាពួកយើងរាល់គ្នាត្រូវការជំនួបជួបជាមួយមនុស្សដែលល្អ 여러분의 미래에 하시고자 하는 그 하나님의 계획이 있습니다. ហើយក៏មានអ្វីដែលជាផែនការរបស់ព្រះជាម្ចាស់ដែលព្រះអង្គសពហត្ថេក្នុងការដែលធ្វើសម្រាប់នៅក្នុងអនាគតរបស់អ្នករាល់គ្នា 하나님께서는 그렇게 인도해 가십니다. តែព្រះជាម្ចាស់ព្រះអង្គក៏នឹងដឹកនាំទៅបែបដូច្នោះ
그런데 기도하지 않는단 말이죠. ប៉ុន្តែយើងជាអ្នកដែលអត់អធិស្ឋាន 그러니까 하나님께서 하셨다고 하는 걸 모르는 거예요. ដូច្នេះហើយបានជាធ្វើឲ្យយើងអត់ដឹងអំពីការដែលព្រះជាម្ចាស់ទ្រង់បានធ្វើការរបស់ហ្នឹងឯង 그래서 예수님이 지금까지 너희가 내 이름으로 아무것도 구하지 아니하였으나 구하라. 그리하면 받으리니 너희 기쁨이 충만하리라. ហើយនេះហើយបានជាព្រះយេស៊ូវទ្រង់បានមានព្រះបន្ទូលថាតាំងពីដើមមកអ្នករាល់គ្នាមិនបានសូមបីនៅឈ្មោះខ្ញុំទេឥឡូវនេះចូលសុំចុះនោះនឹងបានដើម្បីឲ្យស្បែកអំណររបស់អ្នករាល់គ្នាបានពុះពេញពិត 저도 잘 안 믿었어요. ខ្ញុំក៏ធ្លាប់អត់បានគេជឿបានល្អផងដែរ 그러고 기도하지도 잘 안 했죠. ហើយក៏មិនបានអធិស្ឋានជាប់លាប់ 근데 어느 날 하나님께서 우리에게 약속하신 말씀을 믿는 것이 기도라는 걸 ប៉ុ 알았습니다. ន្តែថ្ងៃមួយគឺខ្ញុំបានដឹងថាការដែលយើងមានសេចក្តីជំនឿជឿចំពោះព្រះបន្ទូលដែលព្រះជាម្ចាស់បានសន្យានោះហើយគឺជាការដែលអធិស្ឋាន 성경은 하나님께서 우리에게 이렇게 하시겠다고 약속하신 ក្នុង 겁니다. ព្រះគម្ពីរគឺជាការសន្យារបស់ព្រះជាម្ចាស់ដែលព្រះទ្រង់មានបន្ទូលថាទ្រង់នឹងធ្វើការហ្នឹងទៅយ៉ាងបែបដូច្នេះ 그래서 그 약속대로 믿는 것이 기도예요. អញ្ចឹងការអធិស្ឋានគឺជាការដែលយើងជឿការសន្យារបស់ទ្រង់មកជាការដែលសន្យានោះហើយតែយើងហៅថាការអធិស្ឋាន 김낭아, 내가 내일 너에게 점심을 사주겠다. 내가 말했다. កម្លាំងនៅថ្ងៃស្អែកខ្ញុំនឹងទិញអាហារថ្ងៃត្រង់សម្រាប់អ្នកនេះគឺជាអ្វីដែលខ្ញុំនិយាយទៅ 그러면 나한테 어떻게 해야 되겠어? អញ្ចឹងតើកម្លាំងត្រូវតែនិយាយថាម៉េចរបស់ខ្ញុំ 내가 계속 기억나도록 해줘야 될 거 아니야? អញ្ចឹងហើយខ្ញុំដែលថាត្រូវធ្វើម៉េចឲ្យបានចងចាំណាមែនអត់ 목사님, 내일 점심에 저 맛있는 식사 사준다고 약속하셨습니다. 이렇게 물어야 될 거 아니야, អញ្ចឹង 계속. ត្រូវធ្វើម៉េចឲ្យដែលថាខ្ញុំជាអ្នកសន្យាដែលចងចាំគឺត្រូវសួរលោកគ្រូមួយថ្ងៃស្អែកលោកគ្រូមួយបាននិយាយសន្យាមួយខ្ញុំមកថាទិញអាហារថ្ងៃត្រង់ឲ្យខ្ញុំគឺត្រូវតែនិយាយអញ្ចឹងមកវិញ 아침에도 묻고, ពេលព្រឹកក៏សួរ 저녁에도 묻고, ដល់ថ្ងៃក៏សួរទៀត 내일 아침에도 묻고. ដល់ពេលដល់ស្អែកពេល 그럼 내가 뭐라 그러겠어? ហើយតើខ្ញុំនឹងនិយាយថាម៉េច 알고 있다. ខ្ញុំបានដឹងហើយ 그러니 그 점심시간에 뭐 어떻게 해야 되겠어? ហើយដល់ពេលបាយថ្ងៃត្រង់ហ្នឹងតើយ៉ាងម៉េច 밥 먹으러 와야 될 거 អ 아니야. ញ្ចឹងមិនត្រូវទៅបរិភោគមិនត្រូវ 기도는 그렇게 했는데 또 막으로 안 와. ប៉ុន្តែទោះបីជាអធិដ្ឋានអញ្ចឹងក៏ដោយនិយាយថាដូចនិយាយចឹងក៏ដោយប៉ុន្តែដល់ពេលមកបាយថ្ងៃត្រង់អត់មកទេ 그럼 먹을 수 있어 없어? តើអាចញ៉ាំបានដែរអត់ 없죠. គឺអត់ 기도는 하는데 또 그렇게 안 믿는 사람이 많다 이 말이야. គឺជាពេលដែលចាំមានថាមានអ្នកដែលអធិដ្ឋានទៅបែបដូច្នេះហើយប៉ុន្តែគឺអត់ជឿ 하나님께서 나를 통해서 세계 복음화를 이루실 줄로 믿습니다. ខ្ញុំជឿថាព្រះជាម្ចាស់ព្រះអង្គនឹងសម្រេចការដែលប្រកាសនៅលើសកលលោកនេះតាមរយៈខ្ញុំ 하나님이 나를 구원하셔서 땅끝까지 증인되겠다고 약속하셨습니다. ព្រះជាម្ចាស់ព្រះអង្គបានសន្យាហើយដែលទ្រង់សង្គ្រោះខ្ញុំហើយទ្រង់នឹងតាំងឲ្យខ្ញុំខ្លាចទៅជាស្មោះបន្តរហូតដល់ចំបំផុតនៃថ្ងៃទៅ 그럼 이 사실 믿는 거잖아요. អញ្ចឹងគឺជាការដែលយើងជឿនៅការពិតមួយនឹងដូចយើងបានដឹង 그럼 하나님께서 나를 통해서 지금 세계 복음화를 이루고 가시는 겁니다. ដូច្នេះព្រះជាម្ចាស់ព្រះអង្គនឹងសម្រេចការដែលប្រកាសនៅលើសកលលោកនេះតាមរយៈខ្ញុំ 그렇게 하실까요? 안 하실까요? តើព្រះជាម្ចាស់នឹងមិនធ្វើបែបដូច្នោះឬក៏ធ្វើទៅបែបដូច្នោះ 임랑 할 것 같아, 안 할 것 같아? កម្លាំងគិតថាព្រះជាម្ចាស់នឹងធ្វើឬក៏មិនធ្វើ 쯔 이러면 되죠. គឺគ្រាន់តែជឿ 믿습니까? គឺជឿដែរឬអត់ 야, 이 일을 하시겠니? តើព្រះជាម្ចាស់ព្រះអង្គនឹងធ្វើការ 자, 믿습니까? ជឿដែរឬអត់ 자, 그렇게 기도는 하나님이 약속하신 것을 약속으로 붙잡고 믿는 거예요. អញ្ចឹងការអធិដ្ឋានគឺជាការដែលយើងមិនថាមានសេចក្តីជំនឿជឿលើការសន្យារបស់ព្រះជាម្ចាស់ហ្នឹងជាការដែលគេហៅសន្យាមកហ្នឹងហើយយើងចាប់ឲ្យជាប់នៅសេចក្តីសន្យាហ្នឹង 근데 예수님이 믿는 자는 이 귀신도 쫓아내고 병든 자도 치유할 것이라고 ហើ 약속하셨습니다. យព្រះយេស៊ូវទ្រង់ក៏បានសន្យាផងដែរអំពីគេហៅអ្នកដែលមានគេហៅមានសេចក្តីជំនឿខាងជឿហ្នឹងអធិដ្ឋានហ្នឹងគឺនឹងអ្នកនោះនឹងអាចបណ្ដេញវិញ្ញាណអរិយអសោចបានហើយក៏នឹងអាចប្រោះជំងឺឲ្យបានជា 그 제자들이 돌아와가지고 안 된다고 얘기를 해요. ប៉ុន្តែពួកអ្នកគេហៅពួកសិស្សរបស់ទ្រង់ហ្នឹងនៅពេលដែលគេត្រឡប់មកវិញគឺគេនិយាយថាគឺគេនៅតែមិនអាចធ្វើបាន 그때 예수님께서 할 수 있거든요. 무슨 말이냐? 믿는 자에게는 능치 못할 일이 ហើយ 없느니라. ព្រះយេស៊ូវទ្រង់ក៏បានមានព្រះបន្ទូលថា
នឹងអាចហៅធ្វើបានវាគ្មានការអ្វីដែលអ្នកដែលមានសេចក្តីជំនឿជឿនឹងមិនអាចធ្វើទៅបានឡើយ 하나님께서 A라고 약속하셨습니다. ហើយជាម្ចាស់ព្រះអង្គបានសន្យាពី A 그래서 나는 A라고 붙잡고 기도했습니다. ដូច្នេះខ្ញុំចាប់ A ហើយអធិដ្ឋាន 그런데 하나님께서는 나의 필요에 따라서 응답하십니다. ក៏ប៉ុន្តែព្រះជាម្ចាស់ព្រះអង្គឆ្លើយតបមកកាន់ខ្ញុំទៅតាមអ្វីដែលខ្ញុំត្រូវការ A가 그대로 필요하면 A로 បើ 응답하십니다. សិនជាយើងត្រូវការ A នោះព្រះអង្គនឹងឆ្លើយតបនៅ A មក 그런데 A가 필요치 않고 B가 필요하면 B로 តែបើ 응답하십니다. សិនជាយើងមិនត្រូវការ A ហើយយើងត្រូវការ B នោះព្រះអង្គនឹងឆ្លើយតបនឹង B មក 제가 만약에 너로 말미암아서 내 씨로 말미암아서 천하 만민이 복을 받으리라 이렇게 하나님 말씀하셨어요. អញ្ចឹងព្រះជាម្ចាស់ដូចថាបើសិននេះមកកាន់ខ្ញុំព្រះជាម្ចាស់ព្រះអង្គមានព្រះបន្ទូលថាគ្រប់ដែលថាគ្រួសារជាតិសាសន៍លើផែនដីនឹងបានពរដោយសារតែពូជឯង 내가 그 약속을 붙잡았습니다. ហើយខ្ញុំចាប់យកសេចក្តីសន្យាមួយនេះ 그래가지고 내 꾸루하고 같이 하나님 자녀를 주십시오 이렇게 이제 기도를 하기 ហើយ 시작합니다. អញ្ចឹងទៅចាប់ដើមអធិដ្ឋានជាមួយនឹងគ្រូថាចាប់យកដូចថាការសន្យាមួយនោះអធិដ្ឋានមួយនឹងគ្រូថាព្រះជាម្ចាស់សូមទ្រង់បានប្រទាននៅគេហៅកូន 천하 만민이 복을 받아야 되니까. ដោយសារតែនៅលើផែនដីដូចថាជាសាសន៍លើផែនដីទាំងអស់នោះត្រូវការទទួលបាន 자, 하나님은 A라고 약속하셨습니다. ព្រះជាម្ចាស់បានសន្យាអី 그래 나도 A를 붙잡고 기도했습니다. ខ្ញុំខ្ញុំយកអីហើយអធិដ្ឋាន 근데 지금 I를 주면 어떡할까요? ចុះបើសិនជាព្រះអង្គបានប្រទាននៅកូនឥឡូវនេះមកទៅធ្វើម៉េច 그러면 이제 내 꾸루도 그렇고 나도 그렇고 이제 정도운동 너무 힘든 거야 하지 못하는 거야. អញ្ចឹងនឹងថាខ្ញុំនិងអ្នកគ្រូប្រកាសជាវាពិបាកខ្លាំងឯងពិបាកមិនអាចធ្វើចលនានៃការផ្សាយមិនអស់ហើយ 자 그러니까 야 그건 아니야. អញ្ចឹងហើយបានជាថាមិនមែននេះមិនមែនមួយនេះទេ 내가 더 귀한 자녀들을 준다. ខ្ញុំនឹងផ្ដល់ឲ្យនឹងកូនដែលកាន់តែមានតម្លៃសំខាន់ជាងនឹងទៀត 그것도 더블로 준다. ហើយគឺថែមមិនថាបន្ថែមទៀតបូកថែមទៀត 그래서 여러분들 만나게 하신 អញ្ចឹង 거예요. ហើយបានជាព្រះម្ចាស់ឲ្យខ្ញុំជួបជាមួយអ្នករាល់គ្នា 이해됩니까? ហើយបានដែរអត់ 하나님께서 기도에 어떻게 응답하시는지를 알아야 아 내가 날마다 응답받고 있구나 이걸 알 수가 តើ 있는 តែយើង 거예요. បានដឹងអំពីរបៀបនៃការដែលឆ្លើយតបការអធិដ្ឋានរបស់ព្រះជាម្ចាស់នោះទើបយើងអាចដឹងថាជារៀងរាល់ថ្ងៃព្រះជាម្ចាស់បានឆ្លើយតបមកកាន់ពួកយើងរាល់ 근데 하나님이 no ហើយព្រះជាម្ចាស់ព្រះអង្គថា no 무응답 아무 응답이 없어요. អត់មានការឆ្លើយតបអីមកសោះ 그 뜻이 뭐냐면 기다려라 이 ចុះ 뜻입니다. អត្ថន័យពេលថាប្រហតីឬក៏អត្ថន័យនោះគឺជាការដែលចូលឲ្យយើងរងចាំ 여러분을 준비시키는 거예요 គឺ 이럴 ការ 때. ដែលព្រះជាម្ចាស់ព្រះអង្គរៀបចំមកបានយើង 그러면서 하나님의 최고 계획이 이루어집니다. ហើយបន្តមកទៀតនោះគឺអ្វីដែលជាផែនការដ៏ល្អបំផុតរបស់ព្រះជាម្ចាស់នឹងត្រូវបានសម្រេច 저는 세계 복음화를 두고 계속 기도했습니다. ខ្ញុំបន្តនៅក្នុងការដែលអធិដ្ឋានសម្រាប់ការដែលប្រកាសផ្សាយនឹងល្អនៅលើសកលលោកជានិច្ច 전도운동을 계속 기도했습니다. ហើយក៏អធិដ្ឋានសម្រាប់ចលនានៃការផ្សាយដំណឹងល្អ 강가를 걸으면서 막 몇 시간씩 기도했습니다. ហើយពេលដែលដើរតាមគេហៅមកឡើយនេះក៏តែងតែអធិដ្ឋានរហូតរាប់ 아무 응답이 없었습니다. តែអត់មានការឆ្លើយតបមកកាន់ខ្ញុំ 근데 어느 날 캄보디아로 선교사로 តែនៅ 가라. ថ្ងៃមួយគឺត្រង់ប្រាប់ឲ្យខ្ញុំមកជាបេសកជនផ្សាយមិនអស់នៅក្នុងប្រទេសកម្ពុជា 하나님의 최고의 계획이 이루어지는 거죠. ជាអ្វីដែលជាផែនការដ៏ល្អបំផុតរបស់ព្រះជាម្ចាស់គឺត្រូវបានសម្រេច 그때부터 기도하는 모든 기도에 하나님이 전부 응답하시는 거예요. ហើយចាប់ពីពេលនោះមកគ្រប់ការអធិដ្ឋានទាំងអស់ព្រះជាម្ចាស់ព្រះអង្គផ្ដល់នូវការឆ្លើយតប 캄보디아 공장에 다니는 많은 사람들 전도해야 되겠다. ខ្ញុំត្រូវតែមានការដែលប្រកាសផ្សាយដំណឹងល្អនៅឯរោងចក្រដែលថានៅប្រទេសកម្ពុជាដែលមានមនុស្សជាច្រើនដែលធ្វើការនៅទីនោះ 그래서 제가 처다 전수한테 공장에 얼마나 일하고 있는지 알아봐라 이렇게 얘기를 했어요. ខ្ញុំក៏ប្រាប់មកកាន់ឋានៈជាផ្សាយល្អដើម្បីឲ្យគេហៅស្រាវជ្រាវមើលពីគេហៅរោងចក្រហ្នឹងថាមានចំនួនប្រមាណអីចឹងទៅដែលធ្វើការនៅរោងចក្រ 근데 하나님께서는 어느 날 장로님과의 만남을 통해서 1000명이 있는 공장, 1200명이 있는 공장 이곳에서 복음 전할 수 있도록 다 문을 여시는 거죠. ក៏តែថ្ងៃមួយដែលព្រះជាម្ចាស់ព្រះអង្គបានឲ្យមានជំនួបជួបជាមួយនឹងគ្រូចាស់ទុំម្នាក់
ដែលឲ្យយើងអាចមានការរៀបការផ្សាយមិនអគេហៅទៅកាន់រោងចក្រដែលមានកម្មករ1000នាក់និង1200នាក់នៅទីកន្លែងនោះសម្រាប់ការដែលផ្សាយពីដំណឹងល្អ 현장에 교회를 세워야 되겠다. ត្រូវតាំងឡើងនៅក្រុមជំនុំនៅទីកន្លែងជាក់ស្ដែង 가서 성경은 가서 모든 족속으로 제자를 삼아서 가르치고 지키게 해라 이렇게 말씀하고 있습니다. ព្រះកំពុងតែព្រះម្ចាស់ទ្រង់កំពុងតែមានព្រះបន្ទូលឲ្យថាចូលឲ្យចេញទៅកាន់គ្រប់ទាំងសាសឲ្យតាំងឡើងឲ្យមានពួកសាសវៈឲ្យបង្រៀន ប្រាប់គេកាន់តែ 이 약속의 말씀을 붙잡고 그 말씀대로 기도하는 거예요. ដែលខ្ញុំបានប្រាប់មកកាន់អ្នករាល់គ្នាអញ្ចឹងហើយគឺខ្ញុំចាប់យកនៅអ្វីដែលជាការសន្យាព្រះបន្ទូលមួយនេះជាការសន្យាទៅតាមអ្វីដែលព្រះបន្ទូល 그랬더니 하나님께서 그 약속대로 현장에 계속 교회를 세우는 겁니다. ហើយចឹងទៅតាមអ្វីដែលជាគេហៅព្រះបន្ទូលសន្យានោះដែលព្រះម្ចាស់ព្រះបន្តនៅក្នុងការដែលតាំងឡើងនៅក្រុមជំនុំនៅទីកន្លែងជាក់ស្ដែង 이렇게 같이 계속 응답되어지는 거예요. អញ្ចឹងហើយវាជាមួយគ្នានេះការឆ្លើយតបបន្តកាន់នេះ 자, 근데 여러분은 하나님의 약속을 붙잡은 기도를 안 한단 말이에요. ប៉ុន្តែយើងរាល់គ្នាអត់ធ្វើការដែលអធិស្ឋានចាប់ឲ្យជាប់នៅការសន្យារបស់ព្រះជាម្ចាស់ 그러니까 말씀 약속대로 응답이 없는 거예요. អញ្ចឹងហើយបានជាយើងអត់មានការឆ្លើយតបទៅតាមអ្វីដែលជាការសន្យាតាមព្រះបន្ទូល 약속의 말씀은 무엇일까요? អញ្ចឹងអ្វីទៅគឺជាព្រះបន្ទូលដែលបានសន្យា 이번 한 주간에 하나님이 강단을 통해서 주시는 말씀이에요. អញ្ចឹងគឺជាព្រះបន្ទូលដែលថាដែលព្រះជាម្ចាស់ព្រះអង្គបានប្រទានមកវេទិកាការថ្វាយបង្គំនៅថ្ងៃអាទិត្យ 이 강단의 말씀을 가지고 여러분들이 기도하기가 어려우니까 목사님이 매일 사모들을 통해서 한 주간 강단의 말씀을 가지고 기도 제목을 주는 거예요. ដោយសារតែអ្នករាល់គ្នាពិបាកនៅក្នុងការដែលអធិស្ឋានចាប់យកនៅព្រះបន្ទូលថ្វាយបង្គំវេទិកាថ្ងៃអាទិត្យដូច្នេះបានជាគ្រូបង្រៀនរៀបចំនៅសេចក្តី3នៅមួយថ្ងៃដើម្បីឲ្យអ្នករាល់គ្នាអាចចាប់យកនឹងអធិស្ឋានបាន 그러면 하나님의 기도의 응답은 이렇게 나타난단 말이에요. អញ្ចឹងហើយមានថាការឆ្លើយតបនេះស្ដីឋានរបស់ព្រះជាម្ចាស់នឹងអាចបានសម្ដែងចេញទៅបែបលក្ខណៈទាំងនេះ 근데 성경에서 먹을 것, 마실 것, 입을 것 구하라고 기록되어 있지 않아요. ក៏តែនៅក្នុងព្រះគម្ពីរគឺមិនបានកត់ត្រាឲ្យយើងទូលសូមនៅការដែលបរិភោគការផឹកការស្លៀកពាក់នោះឡើយ 근데 하나님의 자녀인 저와 여러분의 관심이 돈, ក៏តែខ្ញុំអ្នករាល់គ្នាដែលយើងជាកូនរបស់ព្រះជាម្ចាស់ចំណាប់អារម្មណ៍របស់យើងបែរទៅកាន់លុយ 집, ផ្ទះ 차, ឡាន 일 ការងារ 여기 있으니까 하나님의 말씀과는 전혀 안 맞는 거예요 이게. តែដោយសារតែយើងមានចំណាប់អារម្មណ៍មកកាន់តែចំណុចទាំងអស់នេះហើយអញ្ចឹងបានវាមិនត្រូវគ្នាជាមួយនឹងអ្វីដែលជាព្រះបន្ទូលទៅកាន់ 이건 하나님 모르는 이방인들이 구하는 것이다라고 성경은 말하고 នៅក្នុង 있습니다. ព្រះគម្ពីរកំពុងតែនិយាយឲ្យថាការដែលសូមនៅទាំងអស់នេះគឺជាពួកសាសដតីទេដែលគេនឹងសូមទាំងអស់នឹងទៅ 그러니까 여러분들의 관심은 여기에 기쁨이 있단 말이에요. ដូច្នេះហើយបើជាចំណាប់អារម្មណ៍របស់អ្នករាល់គ្នាដែលអ្នករាល់គ្នាមានការដែលអរំភើបនោះគឺជាចំណុចទាំងអស់នេះវិញ 그러니까 하나님 강단의 말씀에 하나님의 말씀이 전혀 재미가 없어요. ដូច្នេះហើយបានជាព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅទៅកាន់ថ្ងៃអាទិត្យនេះ 전혀 관심이 없습니다. អីមកកាន់យើងដូចថាគឺអត់មានអីគួរឲ្យដូចថាសប្បាយចាប់អារម្មណ៍ 이 말씀이 무슨 돈이 되냐? តើព្រះបន្ទូលនេះតើអាច 집이 되냐? តើខ្លាចជាផ្ទះសម្រាប់ 차가 생기냐? តើធ្វើឲ្យខ្ញុំមានឡាន 일이 잘 ឬ 되냐? ក៏ធ្វើឲ្យការងាររបស់ខ្ញុំសម្រាប់ 이렇게 생각한단 ហើយ 말이에요. មានការដែលកើតទៅអញ្ចឹង 저는 돈을 달라고 기도한 적이 없습니다. ខ្ញុំមិនដែរអធិដ្ឋានសុំលុយនេះទេ 그런데 돈은 전도 운동하는데 계속 생겨요. ក៏ប៉ុន្តែនៅក្នុងចលនាការផ្សាយមិនអស់លេខកាត់តែកើតមានចំណេះ 제가 집을 달라고 한 적이 없습니다. ខ្ញុំមិនដែរថាសុំផ្ទះទេ 그런데 전도 운동할 수 있도록 여러분도 알잖아요. 미션홈도 주고 신학교도 주고 저기 다른 교회도 주고 다 주잖아요. អញ្ចឹងដូចតែអ្នករាល់គ្នាបានដឹងស្រាប់ហើយសម្រាប់ការដែលឲ្យខ្ញុំអាចធ្វើចលនានៃការផ្សាយមិនអស់បានគឺទ្រង់បានប្រទានទាំងអស់ទាំងមានថា Mission Home ទាំងសាលាព្រះគម្ពីរដូចជាក្រុមជំនុំទីនេះនិងក្រុមជំនុំនៅកន្លែងផ្សេងទៀត 차도 주고 ដល់ក៏ប្រទាននៅឡើយ 일도 주고 ទាំងការងារ 다 따라오게 돼 있는 거예요. 이건 មានថាអ្វីៗទាំងអស់នេះហ្នឹងវាមកតាមវិញ 이해돼요? អាចយល់បានដែរអត់
이해됩니까? អាចយល់បានអត់ 내가 처음에 나도 복음 받고 기도가 잘 안 됐어. តែតាមដំបងឡាយនេះគឺខ្ញុំទទួលដំណឹងអស់ហើយខ្ញុំក៏មិនទាន់ចេះអាចអធិដ្ឋានបានដែរ 그래서 그냥 교회 가가지고 말씀을 붙잡고 기도하라고 하니까 교회 가가지고 말씀을 읽고 묵상하고 기도하고 암송하고 막 있었습니다. ហើយអញ្ចឹងទៅដោយសារតែដូចថាមានការប្រាប់ថាឲ្យអធិដ្ឋានទៅចាប់យកនៅព្រះបន្ទូលរបស់ព្រះយេស៊ូវអញ្ចឹងហើយបានជាខ្ញុំទៅក្រុមជំនុំហើយខ្ញុំអានខ្ញុំជញ្ជើងទៅខ្ញុំអធិដ្ឋាននិងខ្ញុំសូត្រនៅព្រះបន្ទូល 막 기도하는데 갑자기 머릿속에서 아 통닭이 먹고 싶다 이런 생각이 ហើយ 들었어. ពេលគង់អធិដ្ឋាននៅថាស្រាប់តែនៅក្នុងវិធានគឺវាផុសឡើងថាអូចង់បរិភោគចង់ហូបដូចថាមិនពង 그래가지고 기도 끝나고 나와서 교회 식당을 해보니까 누가 먹으라고 닭 한 마리 삶아가지고 이렇게 갖다 놨어. ហើយដល់ពេលអធិដ្ឋានចប់ហើយចូលមកកន្លែងព្រះយេស៊ូវដើម្បីបរិភោគអាហារហ្នឹងណាអញ្ចឹងទៅតែមានអ្នកដែលដឹងណាគេដែលបានបំពងមកហើយក៏យកមកដាក់សម្រាប់ថាឲ្យបរិភោគទៅ 무슨 말인지 ហើយ 알겠어요? យល់បានអត់មានន័យថាម៉េច 신학대학교로 가야 되는데 차가 없어요. ហើយខ្ញុំត្រូវទៅរៀននៅសាលាព្រះពីកតែអត់មានឡានទៅ 그래가지고 내가 어떻게 했냐 다른 차를 얻어 타고 갔지. ហើយចឹងទៅខ្ញុំទៅដូចថារកឡានដូចថាឡានផ្សេងណាដើម្បីជិះទៅបានហើយ 근데 너무 막 짜증나게 하는 거야. 막 시간도 지키라고 하고 막. ក៏ប៉ុន្តែគឺគេធ្វើឲ្យដូចថាគួរឲ្យមួម៉ៅអញ្ចឹងដូចប្រាប់ថាឲ្យគ្រប់ពេលវេលា 근데 하나님께 기도했지. ហើយចឹងទៅក៏អធិដ្ឋានទៅកាន់ព្រះជាម្ចាស់ 하나님께서 차를 안 주면 저는 신학대학교를 안 가겠습니다. ព្រះជាម្ចាស់បើសិនជាព្រះអង្គមិនប្រទានឡានមកកាន់ខ្ញុំទេនោះខ្ញុំនឹងអត់ទៅរៀននៅដូចថាសាលាសកលសាលាព្រះពីឡើយ 그럼 학교 안 가버렸어. ចឹងទៅក៏អត់ទៅរៀនទៅដល់ 1년 동안 안 갔지. មួយឆ្នាំ 그런데 차가 생겼어. ឡានក៏មានឡាន 그리고 1년 후에 갔지. ដូចថាមួយឆ្នាំក្រោយមកក៏បានទៅ 여러분이 집이 갖고 싶다면 하나님 앞에 달라고 줄 때까지 때를 써봐. អញ្ចឹងបើសិនជាអ្នកនរគ្នាចង់បានផ្ទះអញ្ចឹងឲ្យអ្នកនរគ្នាបានដូចថាទូលសុំទៅកាន់ព្រះជាម្ចាស់គេហៅឲ្យដល់ពេលគេរហូតដល់ពេលវេលានឹងហ្មងគេហៅ 그러면 하나님이 집을 주신다. ព្រះជាម្ចាស់ព្រះអង្គនឹងប្រទាននៅផ្ទះ 근데 겨우 그냥 나 혼자 살 집 주신다. ក៏ប៉ុន្តែព្រះជាម្ចាស់ព្រះអង្គប្រទាននៅមិនគឺផ្ទះសម្រាប់យើងនៅនេះឯង 그런데 강단의 말씀을 붙잡고 그 말씀 따라가는 기도를 한다. តែបើសិនជាយើងចាប់យកព្រះបន្ទូលទៅកាន់ហាងទឹកហើយយើងអធិដ្ឋានទៅតាមព្រះបន្ទូលនោះ 그러면 많은 사람들에게 베풀 수 있는 집들을 주신다. នោះព្រះជាម្ចាស់ព្រះអង្គនឹងប្រទានដូចថាផ្ទះមួយដែលឲ្យយើងអាចមានការដែលគេហៅបីបាច់មើលថែទាំទៅកាន់មនុស្សជាច្រើន 알아듣습니까? យល់ដល់អត់ 소환 잘 듣고 있어? ខ្ញុំក៏តាមអត់ 내 말을 들어. 그저 그렇게 열심히 공부를 해 그래. ចូលស្ដាប់ដូចថាព្រះបន្ទូលដែលខ្ញុំចែកចាយបានល្អអញ្ចឹងបើខ្ញុំខំសរសេររៀនពេកទេ 하나님께서 어떻게 응답하시는지 그걸 아셔야 된다니까요. អញ្ចឹងគឺថាយើងត្រូវការដឹងថាតើព្រះជាម្ចាស់ព្រះអង្គផ្ដល់នូវចម្លើយនៃការឆ្លើយតបមកយើងយ៉ាងដូចដែរ 이 응답의 기준이 하나님의 구원받은 하나님 자녀 응답의 기준이 바뀌지 않는 이상은 여러분들은 계속 여기에 머물러 있을 수밖에 없습니다. តែបើសិនជាយើងដែលជាគុណព្រះជាម្ចាស់យើងអត់ផ្លាស់ប្ដូរនៅអ្វីដែលជាស្តង់ដារនៃការដែលឆ្លើយតបនោះទេយើងអាចជិះផុតពីការដែលជាប់នៅក្នុងតែចំណុចទាំងអស់នេះប៉ុណ្ណឹងឯង 자 이렇게 말씀을 가지고 내가 기도하기 시작하면 기도가 영적인 과학이라는 걸 알게 됩니다. បើសិនជាយើងចាប់ផ្ដើមក្នុងការដែលអធិដ្ឋានភ្ជាប់នឹងជាមួយនឹងព្រះបន្ទូលនោះយើងអាចដឹងហើយថាការអធិដ្ឋានវាជា 성경은 너희가 기도할 때 주에 성령께서 역사하시겠다고 약속되어 ហើយ 있습니다. នៅក្នុងព្រះគម្ពីរក៏មានការសន្យាដែរថានៅពេលយើងអធិដ្ឋានព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់ធ្វើការ 성경의 인물들이 기도할 때마다 하나님은 주의 사자를 통해서 천사를 통해서 일하셨습니다. ហើយបើសិនជាយើងមើលពូទូអមមានចែងនៅក្នុង
ព្រះគម្ពីរនឹងឃើញនៅរាល់ពេលដែលពួកគេអធិស្ឋានព្រះជាម្ចាស់ព្រះអង្គបានធ្វើការដោយចាត់ពួកទេវតារបស់ផងព្រះអង្គឬក៏ពលទេវតារបស់ព្រះជាម្ចាស់ឲ្យទៅធ្វើការ 우리가 기도할 때 눈에 보이지 않는 더러운 귀신과 사단의 역사가 결박되고 떠나가는 겁니다. ហើយនៅពេលដែលយើងអធិស្ឋាននោះកិច្ចការរបស់វិញ្ញាណខ្មៅកខ្វក់កិច្ចការរបស់អរិយសត្វឋានត្រូវបានបំផ្លាញចេញទៅ 그때 하나님께서는 여러분을 통해서 말씀을 성취하시는데 구원받는 역사를 나타내시는 거예요. អញ្ចឹងនៅពេលនោះហើយដែលព្រះជាម្ចាស់ព្រះអង្គសម្រេចនៅព្រះបន្ទូលទ្រង់តាមរយៈរាល់អ្នករាល់គ្នាគឺការដែលព្រះអង្គសម្រេចនៅកិច្ចការនៃសេចក្តីសង្គ្រោះ 자, 그러면 지금부터 내가 어떻게 할 것인가? អញ្ចឹងចាប់ពីពេលនេះទៅតើខ្ញុំត្រូវធ្វើម៉េច 자요. 먼저 내가 기도할 수 있는 제목이 있어야 된다. ជាដំបូងគឺខ្ញុំនេះគឺត្រូវមានចំណងជើងនៅក្នុងការដែលអធិដ្ឋាន 그런데 이 기도 제목은 강단의 말씀, 교회의 기도 제목을 따라서 가는 게 가장 큰 응답이에요. អញ្ចឹងអ្វីដែលជាចម្លើយនៃការឆ្លើយតបធំជាងគេបំផុតហ្នឹងគឺជាចំណងជើងនៃការអធិដ្ឋានដែលយើងទៅតាមអ្វីដែលជាព្រះបន្ទូលដែលចេញអំពីវេទិកាផ្នែកមង្គលនៃការទៅ 누구한테 물어볼까? 왜 그럴까? 속히 왜 그럴까? គេហេតុអ្វីបានជាអញ្ចឹង 하나님은 교회를 통해서 캄보디아와 이 크메르 민족을 살릴 계획을 이뤄가고 계시기 때문에 그렇습니다. ដោយសារតែព្រះជាម្ចាស់ព្រះអង្គកំពុងតែសម្រេចនៅកិច្ចការដែលថាផ្សាយមកដើម្បីសង្គ្រោះមកកាន់ប្រទេសកម្ពុជានិងប្រជាជនខ្មែរតាមរយៈក្រុមជំនុំ 이해됩니까? យល់បានអត់ 소파 이해돼? សុផានអាចយល់អត់ 좀 안 되는 것 같은데? មកទៅទៀតយល់ទេ 자요. 그래서 제목은 교회의 기도 제목 여기를 내가 매일 볼 수 있어야 돼. ដូច្នេះហើយយើងត្រូវតែអាចមើលឃើញអំពីចំណងជើងនៃការអធិដ្ឋានរបស់ក្រុមជំនុំជារៀងរាល់ថ្ងៃ 여러분의 다른 기도 제목을 안 가지고 있어도 됩니다. អញ្ចឹងទោះបីជាអ្នករាល់គ្នាអត់មានចំណងជើងនៃការអធិដ្ឋាន 교회의 기도 제목을 가지고 있으면 이대로 응답되는 거예요. ផ្សេង 이게. ទៀតក៏បានដែរអញ្ចឹងកាលណាតែយើងមានចំណងជើងនៃការអធិដ្ឋានរបស់ក្រុមជំនុំនោះយើងនឹងបាននៅការដែលឆ្លើយតបទៅតាមនេះហើយ 여러분 먹을 게 필요하면 하나님은 먹을 거 그냥 다 채우신다고 បើ 해요. សិនជាអ្នករាល់គ្នាពិតជាត្រូវការរបស់ហូបចុកព្រះជាម្ចាស់ព្រះអង្គនឹងបំពេញនៅគេហៅរបស់ដែលហូបចុកមក 그게 마지막은 6장 33절이에요. នោះមានចែងនៅក្នុងព្រះគម្ពីរម៉ាថាយចំពោះ6ខ30 먹을 거 마실 거 이런 거 구할 필요 អត់ 없다. មានភាពចាំបាច់ដែលយើងត្រូវតែអធិដ្ឋាន 이거 하나님 안 믿는 사람들이 구하는 នៅ 거다. ការដែលហូបចុកការដែលផឹកឬក៏ស្លៀកពាក់អីទាំងអស់ហ្នឹងអ្នកគេស្គាល់ព្រះហេ 너희는 하나님의 나라와 하나님의 의를 구해라. តែអ្នករាល់គ្នាវិញចូលឲ្យយើងសូមនៅមិនថារកនៅក្តីសុចរិតហើយនឹងនគររបស់ព្រះជាម្ចាស់វិញ 그러면 이 모든 것을 너한테 더해 줄 것이다. អញ្ចឹងរបស់អ្វីៗទាំងអស់នេះថែមទៀតហ្នឹងនឹងបានប្រទានមកថែមមកកាន់អ្នករាល់គ្នាទៀត 자, 그래서 지금부터 교회에 사모를 통해서 올려준 제목을 가지고 하루를 시작하라고. អញ្ចឹងហើយដូចថាគឺចាប់ពីពេលនេះទៅគឺឲ្យយើងបានចាប់ផ្ដើមដោយគេហៅសេចក្តីអធិដ្ឋានចំណងជើងនៃសេចក្តីអធិដ្ឋាននៃសេចក្តី3មួយថ្ងៃដែលបានផុតដំណើរទៅ 이거 안 하고 그냥 바보로 살아도 되고 ជាមិនសិនជាយើងអត់ធ្វើនោះទេនោះយើងគ្រាន់តែរស់នៅជំនួសទៀតក៏វាអញ្ចឹងក៏បាន 그냥 열심히 그냥 땅 파고 그냥 열심히 그냥 그릇 씻고 그냥 열심히 그냥 뭐 운전하고 막 그렇게 살면 돼. អញ្ចឹងបើសិនជាយើងមិនធ្វើឲ្យឆ្នោតទេយើងគ្រាន់តែខិតខំប្រឹងប្រែងជីកដីឬក៏លេងចានឬក៏ខិតខំប្រឹងប្រែងក្នុងការដែលបើកបរអីបន្តទៀតអញ្ចឹងទៅក៏បាន 자, 그런데 하나님 자녀로 기도하며 사는 건 너무 쉬운 거예요. ក៏ប៉ុន្តែការដែលយើងរស់នៅជាកូនព្រះជាម្ចាស់អធិដ្ឋានទៅព្រះវាជារបៀបរស់នៅដ៏ងាយស្រួលមែនទេ 자, 교회 제목을 따라서 기도하고요. អញ្ចឹងគឺយើងអធិដ្ឋានទៅតាមចំណងជើងនៃការអធិដ្ឋានរបស់ក្រុមជំនុំ 내가 하나님과 나와 대화하는 나만의 시간을 가져라. ហើយចូលឲ្យយើងរាល់គ្នាមាននៅពេលវេលាខ្ញុំជាមួយនឹងព្រះជាម្ចាស់តែពីរនាក់ក្នុងការដែលយើងអាចមានការសន្ទនាទៅកាន់ព្រះជាម្ចាស់ 하루에 10분이면 된다. មួយថ្ងៃទៅ10នាទីក៏បាន 그 시간에 이걸 하면 돼요. 이거 읽고 기도하고 묵상하면 되는 អ 거예요. ញ្ចឹងពេលវេលាខែ10នាទីនោះគឺយើងអានយើងសេចក្ដីគិតនៅសេចក្ដីអធិដ្ឋាននោះទៅជាការស្អាត 나만의 장소를 가져라. ហើយចូលយើងមាននៅទីកន្លែងសម្រាប់ខ្ញុំ
나만의 비밀 장소. គឺជាទីកន្លែងអាចកំបាំងមួយគឺសម្រាប់តែខ្ញុំ 기도하는 곳을 찾는 거지. គឺជាការដែលយើងស្វែងរកទីកន្លែងមួយសម្រាប់យើងអធិដ្ឋាន 화장실에서 나만 혼자 기도해야 되고 ចឹងយើងចង់វិធានអធិដ្ឋានតែម្នាក់ឯងនៅក្នុងបន្ទប់ទឹកក៏បាន 옥상에 올라가가지고 엉얼엉얼 타면서 혼자 기도해야 되고 ឬក៏យើងឡើងទៅដូចថាលើដបូលហើយយើងអង្គុយរងហើយយើងអធិដ្ឋានអស់ម្នាក់ឯងក៏បាន 시간과 장소를 정해서 제목을 가지고 기도해라. អញ្ចឹងគឺឲ្យយើងមានថាកំណត់ពេលវេលាហើយនឹងទីកន្លែងនឹងអធិដ្ឋាននៅចំណងជើងនៃការអធិដ្ឋានរបស់យើង 저는 아침에 4시 반쯤에 일어나가지고 1시간 반 나만의 그 걸으면서 하는 데가 기도하는 장소가 있습니다. ខ្ញុំវិញខ្ញុំនៅម៉ោង 4:30 នាទីហើយរយៈពេលប្រហែលជា1ម៉ោងឬក៏1ម៉ោង 30 នាទីគឺខ្ញុំមានទីកន្លែងសម្រាប់ដូចថាខ្ញុំដែលដើរអធិដ្ឋាន 여러분과 여러분들을 위해서 그리고 교회 기도 제목을 두고 계속합니다. ហើយគឺបន្តក្នុងការអធិដ្ឋានជានិច្ចគឺសម្រាប់អ្នករាល់គ្នានិងសម្រាប់ដូចថាការអធិដ្ឋានចំណងជើងរបស់ក្រុមជំនុំ 매일 합니다. 시간을 정해서. ខ្ញុំកំណត់ពេលវេលាខ្ញុំធ្វើការអធិដ្ឋាននេះជារៀងរាល់ថ្ងៃ 한국에 가서도 계속 여러분들 생각하면서 합니다. ហើយទៅវិញខ្ញុំទៅកន្លែងក៏ខ្ញុំគិតគូរពីអ្នករាល់គ្នានឹងអធិដ្ឋានជានិច្ចដែរ 그래서 나만의 장소를 늘 찾습니다. ខ្ញុំតែងតែស្វែងរកទីតាំងមួយសម្រាប់ខ្ញុំ 그래서 바울이 이렇게 얘기해요. ដូច្នេះលោកពលគាត់បាននិយាយ 기도처, ទីកន្លែងសម្រាប់អធិដ្ឋាន 기도처가 있는가 하여. ទៅរកមើលថាមានទីកន្លែងសម្រាប់អធិដ្ឋានដែរឬអត់ 그러면서 이제 함께 기도하는 비밀을 또 갖는 거예요. ហើយមានអ្នកកំបាំងក្នុងការអធិដ្ឋានរួមគ្នា 예배의 축복. ជាពលនៃការថ្វាយបង្គំ 이해됩니까? អាចយល់បាន 자, 다시 한번 따라서 합시다. សូមឲ្យអ្នកទាំងអស់គ្នាបាននិយាយថាតាមខ្ញុំម្ដងទៀត 나는 하나님의 자녀다. ខ្ញុំជាកូនព្រះ 나는 그리스도인이다. ខ្ញុំជាគ្រីស្ទាន 나는 기도의 비밀을 가진 전도자다. ខ្ញុំជាអ្នកផ្សាយដំណឹងល្អដែលមានអាចកំបាំងនៃការអធិដ្ឋាន 여러분의 인생이 전도자의 축복 속에 있기를 ខ្ញុំ 바랍니다. សង្ឃឹមថាជីវិតរបស់អ្នករាល់គ្នាគឺស្ថិតនៅក្នុងព្រះពររបស់អ្នកផ្សាយដំណឹងល្អ 기도하겠습니다. សូមអធិដ្ឋាន 하나님 감사합니다. អរគុណព្រះជាម្ចាស់ 영적인 사실을 바르게 알려 주옵소서. ទោះបីយើងបានដឹងយ៉ាងត្រឹមត្រូវអំពីសេចក្តីពិតខាងឯព្រលឹងវិញ្ញាណ 기도의 비밀을 가진 그리스도인의 삶을 살게 សូ 하옵소서. មឲ្យយើងរស់នៅក្នុងជីវិតរបស់គ្រីស្ទានដែលមានអាចកំបាំងនៃការអធិដ្ឋាន 하나님과 나만의 비밀된 기도의 사람으로 살게 សូម 하옵소서. ឲ្យយើងរស់នៅជាមនុស្សដែលមាននៅសេចក្តីកំបាំងនៃការអធិដ្ឋានរវាងខ្ញុំជាមួយនឹងព្រះជាម្ចាស់ 예수 그리스도 이름으로 기도하옵나이다. អាមែន